ជំរាបសួរដល់ប្រិយមិត្តអេស៊ីនបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរជួបជាមួយយើងខ្ញុំទាំងពីរអ្នកម្ដងទៀតហើយខ្ញុំបាទឈ្មោះរាជនេះខ្ញុំសុភាចា៎នៅថ្ងៃនេះផងដែរពួកយើងទាំងពីរអ្នកមានឱកាសការងារថ្មីជាច្រើនដើម្បីចែករំលែកនិងចែកជូនទៅដល់ប្រិយមិត្តអេស៊ីនបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរកញ្ញាសុភាមានឱកាសការងារថ្មីដើម្បីចែកជូនទៅដល់ប្រិយមិត្តអេស៊ីនបងប្អូនទាំងអស់គ្នាពីអគុណបងរាជសម្រាប់ខ្ញុំឯងខ្ញុំខ្ញុំនឹងលើកយកនៅឱកាសការងារចំនួន4ដើម្បីយកមកចែកជូនទៅបងប្អូនសម្រាប់ឱកាសការងារទី1គឺពាក់ព័ន្ធនឹងក្នុងផ្នែក Excel បងមាន Sales Project ហើយនឹង Sales Senior Sales ហើយខ្ញុំសិន2ទៀតគឺ Graphic Designer ហើយនឹង Recruitment Supervisor នឹងឯងបងចុះសម្រាប់បងរាជវិញខ្ញុំមាន Person Ticket ដែរដើម្បីយកមកបង្ហាញអរគុណច្រើនកញ្ញាសុភាថ្ងៃនេះផងដែរខ្ញុំមានឱកាសការងារចំនួន5ដែរដើម្បីចែកជូនទៅដល់ប្រិយមិត្ត ASIN ពួកយើងទាំងអស់គ្នាឱកាសការងារទី1គឺទទួលជាមួយនឹង HR Officer ឱកាសការងារទី2ទទួលជាមួយនឹង Staff Officer ឱកាសការងារទី3ទទួលជាមួយនឹង Audit Officer ហើយចំណែកទី4គឺទទួលជាមួយនឹង Project Supervisor ហើយនឹងមួយទៀតគឺជាឱកាសការងារចុងក្រោយគឺ Accounting អូខេយ៉ាកញ្ញាសុភាសម្រាប់ឱកាសការងារដែលកញ្ញាបានចាយម្លេះនឹងលើកយកមកនិយាយអំពីនេះកញ្ញាអាចជួយនិយាយតទៅជាមួយនឹងប្រវិវត្តហើយនឹងទីតាំងការងារថានៅម្ដុំណាអញ្ចឹងចា៎នេះសម្រាប់ position ទី1គឺ position separate position separate គឺនៅរើឲ្យគាត់នឹងមានបទពិសោធន៍ខាងផ្នែក construction ដោយសារតែនៅស្ថិតនៅក្នុង industry construction ដូចគ្នាហើយសម្រាប់ឯ budget វិញគឺគាត់អាចទទួលបានពីចំនួន300ដុល្លារដល់300ដុល្លារហើយសម្រាប់ location របស់គាត់វិញគឺនៅស្ថិតនៅស្ទឹងមានជ័យបងអញ្ចឹងបើសិនជាបងប្អូនដែលមានដែលរស់នៅម្ដុំស្ទឹងមានជ័យអីអាចជឿថាជាឱកាសការងាររបស់គាត់របស់មួយដែលដូចថានៅចិត្តតែអីចឹងណាហើយសម្រាប់ position ទី2គឺ position senior sales ស្ថិតនៅក្នុង industry construction ដូចគ្នាប៉ុន្តែជឿថាខុសគ្នាក្រុមហ៊ុនក៏គ្នាអញ្ចឹងណាបងសម្រាប់ position ហ្នឹងគឺគាត់អាចទទួលបានប្រាក់ខែពីចំនួន500ដុល្លារដល់800ដុល្លារបើសិនជាគាត់ចង់និយាយថាមាន experience ខាងផ្នែកដូចជាលក់ការ៉ូលក់អីចឹងណាបងខាងផ្នែកគ្រឿងបរិក្ខារចឹងណាបងហើយសម្រាប់ position ទី3វិញគឺ graphic designer position ហ្នឹងគឺស្ថិតនៅក្នុង industry real estate ក្នុងក្រុមហ៊ុន real estate បងហើយសម្រាប់ឯ budget របស់គាត់វិញគឺគាត់អាចទទួលបានពីចំនួន300ដុល្លារដល់500ហើយសម្រាប់បបិសោវិញគឺខាងក្រុមហ៊ុនតម្រូវឲ្យគាត់មានបបិសោដែលហាក់ណាក៏ពីឆ្នាំដែរក្នុងផ្នែក design អីចឹងណាហើយគាត់មាន portfolio អីចឹងហ្នឹងហើយសម្រាប់ឯម៉ោងការងារវិញគឺគាត់ធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ហើយចូលម៉ោង5ចូលម៉ោង8ចំនួន5ល្ងាចហើយទីតាំងរបស់គាត់គឺស្ថិតនៅម្ដុំសាត់ឯហើយអញ្ចឹងបើសិនជាបងប្អូនដែរមានទីលំនៅនៅចិត្តផ្សារឯហើយអាចចឹងនិយាយថាងារស្រួលក្នុងការទៅធ្វើការអីចឹងណាហើយសម្រាប់ position ចុងក្រោយគឺ recruitment supervisor position នេះគឺតម្រូវឲ្យគាត់ចឹងនិយាយថា industry ហ្នឹងគឺជាលក្ខណៈ resort ហើយ location របស់គាត់វិញនៅខាង Kingsway បាទចាហើយចឹងនិយាយថានេះទីតាំងការងាររបស់គាត់គឺធ្វើនៅក្នុង resort ផ្ទាល់ដូច្នេះហើយ budget របស់គាត់គឺគាត់អាចទទួលបានពីចំនួន800ដុល្លារដល់ចា៎ហើយសំខាន់ឲ្យតើគាត់មាន experience ខាងផ្នែក recruitment ឬក៏គាត់ស្ថិតនៅក្នុង level senior អីចឹងណា
ក៏គាត់អាចដាក់ពាក្យបានដែរហ្នឹងហើយបងសម្រាប់ខ្ញុំគឺ position ដែលខ្ញុំបានបង្ហាញចំនួន4ហ្នឹងគឺបានបញ្ចប់ហើយអញ្ចឹងសម្រាប់មករ៉ាវិញអាចចូលឌីថាពី position ដែលបងឲ្យបានលើកយកមកមួយហ្នឹងបានទេបងអរគុណច្រើនកញ្ញាសុភីសម្រាប់ position របស់ខ្ញុំផងដែរខ្ញុំនៅ detail តទៅជាមួយនឹងទីតាំងការងារហើយនឹងប្រាក់វិវត្តហើយមួយវិញទៀតនឹងជាមួយនឹងម៉ោងធ្វើការសម្រាប់ position ទី1តទៅជាមួយនឹង HR officer ហើយសម្រាប់ប្រាក់វិវត្តគឺយើងផ្ដល់ជូនចន្លោះពី300រហូតដល់600ដុល្លារហើយសម្រាប់ទីតាំងការងារវិញគឺស្ថិតនៅផ្លូវមនីវងហើយជា industry automotive okay នេះហើយហើយសម្រាប់ position ទី2តទៅជាមួយនឹង tax officer ជា industry real estate ហើយសម្រាប់ប្រកាសការងារនេះផងដែរគឺពួកយើងផ្ដល់ជូនប្រាក់វិវត្តចន្លោះពី250ដល់350ហើយមួយវិញទៀតតទៅជាមួយនឹង audit officer audit officer គឺជាក្រុមហ៊ុន real estate ដូចគ្នាហើយប្រាក់វិវត្តពួកយើងផ្ដល់ជូនចន្លោះពី250រហូតដល់350ដូចគ្នាហើយសម្រាប់ទីតាំងការងារវិញគឺស្ថិតនៅផ្សារនេះហើយដូចគ្នាដោយសារតែជាក្រុមហ៊ុនតែមួយហើយសម្រាប់ position ទី4នោះគឺតទៅជាមួយនឹង project supervisor project supervisor គឺជាឱកាសការងារមួយដែលតទៅជាមួយនឹងយើង develop ខ្លួនឯងដែរតទៅជាមួយនឹងការធ្វើ project ឬមួយក៏ធ្វើ marketing តទៅជាមួយនឹងខាងក្រុមហ៊ុនរបស់ពួកយើងផងដែរហើយសម្រាប់ឱកាសការងារនេះពួកយើងប្រាក់ជួលប្រាក់វិវត្តចាប់ពី600រហូតដល់800ដុល្លារហើយសម្រាប់ឱកាសការងារនេះគឺជាក្រុមហ៊ុន real estate ដូចជាក្រុមហ៊ុនមុនមុនដែរយ៉ាហើយសម្រាប់មួយវិញទៀតតទៅជាមួយនឹងឱកាសការងារចុងក្រោយគឺតទៅជាមួយនឹង content ពួកយើងផ្ដល់ជូនប្រាក់វិវត្តចន្លោះពី600រហូតដល់800ហើយសម្រាប់ទីតាំងការងារវិញគឺស្ថិតនៅលូ5អញ្ចឹងមានន័យថាស្គតស្ថិតនៅក្នុងសញ្ញាគាត់បើតាមពួកយើងទៅគឺស្ថិតនៅក្នុង level ដូចជា manager ដែរពីព្រោះគាត់ទៅកាន់នៅខាងក្រុមហ៊ុនរបស់ពួកយើងគឺកាន់នៅក្នុង company ហ្នឹងតែម្នាក់ឯងចាំតម្រូវគាត់ចេះនៅក្នុងក្រុមហ៊ុនរបស់យើងគឺតម្រូវឲ្យគាត់ចេះតទៅជាមួយនឹងមេនធំធំតទៅជាមួយនឹង account receivable account payable ហើយនឹងចេះប្រកាសពន្ធចេះធ្វើពន្ធវិញទៅសម្រាប់ខ្ញុំដូចជាអស់ហើយហើយកញ្ញាសុភាមានអីចង់បន្ថែមឬមួយក៏រាយរ៉ាប់តទៅជាមួយនឹងឱកាសការងារឬមួយក៏ការ apply CV មកកាន់ page របស់ក្រុមហ៊ុនរបស់យើងនឹងនិយាយបងសម្រាប់ខ្ញុំអាកាសចុងក្រោយនេះគឺខ្ញុំបើសិនជាបងប្អូនចាប់អារម្មណ៍ក្នុងការ apply CV ឬក៏ចាប់អារម្មណ៍ជាមួយនឹង position ដែលខាងពួកខ្ញុំហ្នឹងបានបង្ហាញពីមុនមកហ្នឹងគឺអាចតាក់ទងបានតាមលេខទូរស័ព្ទនៅលើ caption ខាងលើហ្នឹងជាមួយនឹងមាន website និង email ក៏មាននៅលើ caption នៅ video ហ្នឹងដែរអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចតាក់ទងខាង Acelerate បានឬក៏ចង់ apply ចូលក្នុង page របស់ Acelerate ក៏បានដែរសម្រាប់ពួកខ្ញុំទាំងពីរនេះសម្រាប់ឱកាសការងារក្នុងថ្ងៃនេះគឺអស់ហើយអត់មានអីត្រូវបង្ហាញទៀតទេជួបគ្នានៅក្នុងឱកាសក្រោយម្ដងទៀតអរគុណសូមជម្រាបលា